ទេពុកម៉ែបងប្អូន25ខាត់ក្រុងបាទនេះគឺជាប្រាក់អ៊ីតាលីបាទ 18K ដាំបាទប្រភេទបូងតទឹមពុកម៉ែបងប្អូនណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនមានរបស់ដែលចង់យកមកស្រោបគឺពុកម៉ែបងប្អូនអាចអញ្ជើញយកមកបាននេះគឺជាទូអង្គបុរាណរបស់លបងបាទដែលគាត់យកនិមន្តយកមកមកស្រោបបាទកន្លែងប្អូនបាទអញ្ចឹងទាំងទឹកដៃតាមស្នាដៃពុកម៉ែបងប្អូនឃើញហើយយើងរំលឹកទៅដោយអសរខ្មែរយន់ខ្មែរបាទអញ្ចឹងប្រាក់អ៊ីតាលីនេះក៏ពេញនិយមនៅកន្លែងខ្ញុំបាទផ្ទាល់ដែរបាទគឺស្អាតមែនតើពុកម៉ែបងប្អូនបាទហើយក៏យើងមានត្រាពណ៌ម៉ូណូ 18K បាទសម្រាប់បងបងដែលគាត់ចង់បានបាទបន្តោងព្រះស្រស់ស្អាតតម្លៃធូរថ្លៃគឺពុកម៉ែបងប្អូនអាចអញ្ជើញមកដល់ទីតាំងខ្ញុំបាទផ្ទាល់បានបាទលេខទូរស័ព្ទខ្ញុំគឺមាន0998667778រីឯប្រព័ន្ធស្មាត0818867778បាទចង់សង្ឃឹមថាពុកម៉ែបងប្អូនចង់បានបន្តោងស្អាតស្អាតហើយជាស្នាដៃកូនខ្មែរហើយតម្លៃធូរថ្លៃនោះពុកម៉ែបងប្អូនហាញជ័យមកដល់ជាងចម្លាក់ប្រមាណនេះបាទខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាបាទ